ែងតែលេចធ្លោជាងគេពណ៌ឆើតស្រស់គុណភាពឥតខ្ចោះគុណតម្លៃដ៏វិសេសវិសាលរុងរីជែជាស្រាវីស្គីដែលផ្សំឡើងយ៉ាងល្អពិសេសដាច់គេពីប្រទេសស្កុតឡែនផ្ដល់នូវគុណភាពខ្ពស់រសជាតិដ៏ប្រសើរអស្ចារ្យជាក្តីប្រាថ្នារបស់មនុស្សគ្រប់រូបដែលចង់បាននូវរបស់ល្អបំផុតគឺស្រាវីស្គីរុងរីជែរីករាយជាមួយស្រាវីស្គីស្កុតឡែនដ៏ល្អឥតខ្ចោះរុងរីជែ